ចក្រភពទាំង 5 ដែលមានប្រជាជនប្រមាណជិត50លាននាក់ពលគឺស្មើនឹង 41% នៃប្រជាជនពិភពលោកកាលពីសម័យនោះពាក្យគឺជាចក្រភពដំបូងគេបង្អស់នៅក្នុងប្រវត្តិសាស្ត្រពិភពលោកដែលបានភ្ជាប់តំបន់ចម្រុះជាច្រើនឲ្យស្ថិតក្រោមការគ្រប់គ្រងរួម នៅក្នុងចំណោមនោះរួមមានដែនដីមជ្ឈិមបូព៌ាអាហ្វ្រិកខាងជើងអាស៊ីកណ្ដាលឥណ្ឌាអឺរ៉ុបនិងសមុទ្រមេឌីទែរ៉ាណេនេះអំឡុងឆ្នាំ330 មុនគ្រិស្តសករាជចក្រភពដ៏ធំមួយនេះត្រូវបានដួលរលំយ៉ាងអាម៉ាស់ជាទីបំផុតក្រុមការវាយប្រហាររបស់ព្រះចៅអធិរាជអាឡិចសង់មហារាជនៃអាណាចក្រម៉ាស៊ីដូនរួមជាមួយនឹងកងទ័ពសម្ព័ន្ធមិត្តនៅក្នុង ពិភពក្រិចមហាពីដ៏ខ្លាំងក្លានៅក្នុងប្រវត្តិសាស្ត្រនៅសល់ត្រឹមតែប្រទេសអេរ៉ង់មួយតែប៉ុណ្ណោះនៅក្នុងពេលបច្ចុប្បន្ននេះទីបួនចក្រភពរ៉ូមចក្រភពមួយនេះបានចាប់ដើមឡើងនៅពេលដែលសេនាប្រមុខអង់គូស្ទុស បានចក្រភពរ៉ូមខាងលិចនៅគ្រិស្តសករាជ401ចក្រភពរ៉ូមខាងលិចត្រូវបានចក្រភពអាល្លឺម៉ង់ផ្ដួលរំលំជាស្ថាពរចំណែកឯចក្រភពរ៉ូមខាងកើតវិញគឺបានបដូរឈ្មោះទៅជាចក្រភពប៊ីសង់ទីននិងបន្តអាយុកាលរហូតដល់សតវត្សរ៍ទី15លុះដល់គ្រិស្តសករាជ1416ចក្រភពប៊ីសង់ទីននេះគឺត្រូវបានចក្រភពអូតូម៉ង់ផ្ដួលរំលំបានជាស្ថាពរមហា រ៉ូមដ៏ខ្លាំងក្លានៅក្នុងប្រវត្តិសាស្ត្រនៅសល់ត្រឹមតែប្រទេសអ៊ីតាលីមួយតែប៉ុណ្ណោះនៅក្នុងពេលបច្ចុប្បន្ននេះបន្តមកទៀតចំណាត់ថ្នាក់ទី3នោះគឺចក្រភពអារ៉ាប់ចក្រភពមួយនេះត្រូវបានគេហៅថាចក្រភពកាលីភេតដែលត្រូវបានបង្កើតឡើងដោយព្យាការីមូស្លីមមូហាម៉ាត់មុនពេលមូហាម៉ាត់ស្លាប់នៅក្នុងគ្រិស្តសករាជ632ចក្រភពមួយនេះមានវិសាលភាពគ្រប់ដណ្ដប់ទៅលើពិភពអារ៉ាប់ស្ទើរតែទាំងអស់ នៅក្នុងរយៈពេលមួយរយឆ្នាំចក្រភពអារ៉ាប់បានពង្រីកទឹកដីធំជាងចក្រភពរ៉ូមដល់ទៅ 3-4 ដងឯណោះមរតកចុងក្រោយបង្អស់របស់ចក្រភពមួយនេះគឺសាសនាអ៊ីស្លាមដែលមានមនុស្សប្រតិបត្តិតាមជាង 1.8 លាននាក់នៅក្នុងពេលបច្ចុប្បន្ននេះទី2ចក្រភពម៉ង់ហ្គោលចក្រភពម៉ង់ហ្គោលគឺជាចក្រភពមួយដែលមានផ្ទៃដីត្រួតត្រាជាប់ៗគ្នាធំជាងគេបំផុតនៅលើពិភពលោក ចក្រភពមួយនេះត្រូវបានបង្កើតឡើងដោយព្រះចៅអធិរាជសង្គ្រាមសង់ស៊ីខានចាប់ពីគ្រិស្តសករាជ 1206 នាសម័យកាលនោះប្រជាជនម៉ង់ហ្គោលមានប្រមាណត្រឹមតែជាង 2 លានអ្នកតែប៉ុណ្ណោះក៏ប៉ុន្តែពួកគេអាចវាយត្រួតត្រាទៅលើនគរភាគច្រើននៅតំបន់អាស៊ីឆ្លងរហូតដល់ទ្វីបអឺរ៉ុបប៉ុន្តែកងទ័ពម៉ង់ហ្គោលក៏ធ្លាប់ស្គាល់នៅភាពបរាជ័យនៅក្នុងការចូលឈ្លានពានប្រទេសជប៉ុននិងអេស៊ីបផងដែរមុនការដួលរលំទាំងស្រុងចក្រភពដ៏ ແລະមានមួយនេះគឺធ្លាប់ត្រូវបានបែកខ្ញែកជាបួនចំណែករហូតដល់គ្រិស្តសករាជ1308-63ចក្រភពទាំងមូលក៏ត្រូវបានដួលរលំជាស្ថាពរទីបំផុតមហាម៉ង់ហ្គោលដ៏ខ្លាំងក្លានៅក្នុងប្រវត្តិសាស្ត្រនៅសល់ត្រឹមតែប្រទេសម៉ង់ហ្គោលីមួយតែប៉ុណ្ណោះនៅក្នុងពេលបច្ចុប្បន្ននេះនឹងចុងក្រោយគេគឺចក្រភពអង់គ្លេសនៅចំណុចកំពូលរបស់ខ្លួនចក្រភពអង់គ្លេសមានវិសាលភាពលាតសន្ធឹងរហូតដល់ទៅ1/4នៃពិភពលោកទាំងមូល ដែលជាចក្រភពធំជាងគេបំផុតនៅក្នុងចំណោមចក្រភពធំៗដទៃទៀតប៉ុន្តែដែនដីត្រួតត្រាគឺមិនស្ថិតនៅជាប់គ្នាដោយចក្រភពម៉ង់ហ្គោលនោះឡើយចក្រភពអង់គ្លេសធ្លាប់ត្រួតត្រាទៅលើប្រទេសជាច្រើននៅទ្វីបអាស៊ីនិងអាស៊ីប៉ាស៊ីហ្វិកទ្វីបអាមេរិករួមទាំងរដ្ឋទាំង 13 របស់សហរដ្ឋអាមេរិកទ្វីបអាហ្វ្រិកនិងនៅតាមបណ្ដាកោះតូចធំជាច្រើននៅជុំវិញពិភពលោក